Microphone នេះសាកថ្មទាំងដុំ receiver និង microphone ទាំងពីរគ្រាប់នេះសាកទាំងអស់សាកពុកម៉ែបងប្អូនត្រូវការ microphone សំឡេងព្រោះមែនអត់ព្រោះមកជុំទេតែសំខាន់តម្លៃសមរម្យទៀតខ្ញុំនិយាយអញ្ចឹងប្រហែលជាមិនជឿទេសំខាន់ chat មកខ្ញុំនឹងទម្លាក់វីដេអូអ្នកដែលធ្លាប់ទិញ microphone ខ្ញុំគាត់ធ្វើតេស្តឲ្យខ្ញុំមើលសំឡេងធ្ងន់ច្បាស់ចាប់ចម្ងាយបានឆ្ងាយទៀតតោះតម្លៃ15ដុល្លារហ្នឹងព្រីសេវាដឹកទៀតផ្ញើបាន25ខេត្តក្រុងសម្រាប់អ្នកនៅភ្នំពេញក៏បានដល់ដៃបានគិតលុយសម្រាប់អ្នកតាមខេត្តបង2ដុល្លារមុនទើបទម្លាក់ឲ្យបានណាជាស្រេចមូលហេតុគឺគាត់អត់ទៅដកពេលឲ្យបានដល់ទីតាំងលោះឲ្យធ្វើឲ្យខាតសេវាខ្ញុំអ្នកលក់ច្រើនណាស់និយាយនេះមិនសំដៅទៅភ្ញៀវទាំងអស់ទេសំដៅទៅភ្ញៀវខូចតែប៉ុណ្ណោះក្រុមហ៊ុនដឹកជញ្ជូនខ្ញុំមាន2ទី1 Medphone Express ទី2 JNT ក្រុមហ៊ុនទាំងពីរនេះមានការរហ័សរហួននិងដឹកជញ្ជូនមានទំនួលខុសត្រូវមិនធ្វើឲ្យពុកម៉ែបងប្អូនខកបំណងទេអូខ្ញុំភ្លេចពុកម៉ែបងប្អូនចង់មកដល់ទីតាំងក៏បានដែរចង់តែផ្ទាល់ចង់ច្រៀងចង់អីលេងអាចមកដល់បានណាទោះបីមិនទិញក៏មិនថាមិនអ្វីដែរណាហ្នឹងខ្ញុំចង់ប្រាប់ថាទីតាំងខ្ញុំនៅក្រោយស្ថានីយ៍បូមទឹកបឹងទំពុន371ចង់មកតាក់ទងខ្ញុំតាម chat ឬក៏តាម Telegram ខ្ញុំនឹងទម្លាក់ location ឲ្យណាហ្នឹងចំពោះ microphone យកទៅរយៈពេល7ថ្ងៃមានបញ្ហាខ្ញុំដូរថ្មីជូនតែម្ដងណាសំខាន់ឲ្យតែវាខូចឬក៏មានបញ្ហាពិតប្រាកដដូរថ្មីជូនដោយមិនស្ទាក់ស្ទើរចិត្តឡើយ microphone នេះសាកថ្មទាំងដុំ receiver និង microphone ទាំងពីរគ្រាប់នេះសាកទាំងអស់សាកម្ដងបើសិនជាលក្ខណៈគ្រួសារអាចប្រើរហូតដល់2អាទិត្យនោះពេលវេលាសាក25នាទីឬក៏30នាទីគឺពេញហើយយកទៅប្រើប្រាស់បានធម្មតាបាទខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំមិនមែនលក់តែ microphone ទេណាហ្នឹងហើយខ្ញុំមានលក់គ្រឿងអ្វីផ្សេងៗច្រើនទៀតពាក់ព័ន្ធជាមួយនឹងគ្រឿងអេឡិចត្រូនិកធុងបាសបងបងអាចចូលក្នុង page ខ្ញុំមើលបានណាហ្នឹងមិនមែនតែប៉ុណ្ណឹងទេខ្ញុំជួសជុលទាំងអំភ្លីទៀតផងបាទខ្ញុំមិនចង់និយាយអីច្រើនទៀតទេបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំប្រាប់លេខទូរស័ព្ទបងប្អូនអញ្ចឹងលេខទូរស័ព្ទខ្ញុំនឹងដាក់លើអេក្រង់និង description លេខទូរស័ព្ទខ្ញុំទាំងពីរខ្សែនេះគឺមាន Telegram បងប្អូនអាច add បានទីចុងក្រោយជូនពរឲ្យពុកម៉ែបងប្អូនមានសុខភាពល្អនិងរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលា។